ประวัติในปราสาทนิปอนปราสาทนิปอนมีที่ตั้งสถิตในจอมกันดาลบารายเจยาตักดาลบารายนี้มีตะตึง900ไมค์นึงบันดอยประวายใบคบิ500ไมค์ปราสาทนี้สร้างสองชอเลืออสอแต่มุยนึงปราสาทประคันวีตรบานสร้างสองหลังเนือลือกอสปะนมดดาลมีน350ไมค์ขนองมุยจรุงมุยจรุงพร้อมแต่งมีนกรรมจันดาทมอใบกรีมนึงรัชนาดอยบังการใดกอมเปิงใดได้มีนประวัย304ไมค์ขนองมุยจรุงตระบานเกสองปอดจุมเวงประสาทรูปสำนักดมไรโตโตตระบานเกอรกขืนเนื้อตามจรุงนิมุยนิมุยปอนตายปัจจบอนขมีนเนื้อซอลนึงกันไลนิติดนุตินิปวนจื้อประสาทตุ้ยมุยได้มีนสระแปมสระตุ้ยบุญเนื้อจุมเวงสระทุ่มมุยได้สร้างซองเนื้อจอมกันดาลวิปดอลเนื้อกาตุสนาดอสรอสไรดอพิวติสจอដែលសារតែលក្ខណៈពិសេសតែមួយគត់របស់វាមានជំនឿមកថាជាកន្លែងឧទ្ទិសដល់ព្រះពុទ្ធដែលបានពន្យាពេលចូលនិវាសនិមភេសជ្ជៈគុរុចំណិតកណ្ដាលប្រាសាទស្ថិតនៅលើអក្សរនៃស្រះទឹករៀងខ្វែងគ្នាឬជាផ្កាឈូកឈ្មោះដំបូងដែលត្រូវបានស្គាល់គឺរិទ្ធសីដែលនិពន្ធគេហៅសម័យទំនើបដែលមានន័យថានិពត្តជុំវិញពីនេះដែលពតជុំវិញជារង្វង់ប្រាសាទបើយោងតាមសម្ដីរបស់លោកចុញកាតលោកហ្វីណូតនិងលោកវេតើគូលូបូបានផ្ដល់សមត្ថកម្មថាស្រះធំកណ្ដាលគឺតំណាងស្រះអនៈវត្តកតបៈដែលជាស្រះបរិសុទ្ធនៅក្នុងភ្នំមេរុជាចំណុចកណ្ដាលនៅពិភពលោកស្រះនេះបានផ្ដល់កំណត់ដល់ទន្លេស័ក្តិសិទ្ធិធំធំទាំង4គឺទន្លេគង្គាទន្លេព្រមបុត្រទន្លេមនីទន្លេឥណ្ឌាស្រះទាំងអស់នេះមានទំហំ25ម៉ែត្រក្នុងមួយជ្រុងមួយជ្រុងដែលនៅប្រាសាទនិពន្ធគេកំណត់យករូបសំណាក់មកតំណាងឲ្យទន្លេទាំង4នេះហើយរូបសំណាក់ទាំងនោះគឺជាតំណាងធាតុទាំង4ធាតុទឹកធាតុដីធាតុភ្លើងនិងធាតុខ្យល់ធាតុទឹកតំណាងដោយក្បាលដំរីនៅទិសខាងជើងធាតុខ្យល់តំណាងឲ្យក្បាលសេះនៅទិសខាងលិចធាតុភ្លើងតំណាងឲ្យក្បាលតោនៅទិសខាងត្បូងធាតុដីតំណាងឲ្យក្បាលមនុស្សនៅទិសខាងកើតស្រះអនាវតៈនេះត្រូវបំពេញដោយទឹកក្តៅផុសចេញពីដីនិងត្រូវបានគេគ្រប់ណាស់នៅឥណ្ឌាចំពោះអំណាចនៃការកែរោគារបស់ទឹកនេះតាមសិលាចារឹកនៃប្រាសាទប្រខ័ននិយាយពីនិពន្ធនេះថាកោះដោដំដែលមានកោះផ្សេងៗធ្វើឲ្យលិចសម្រស់ឡើងព្រមទាំងលៀបភក់មន្ទិលទាំងពួងនៃអ្នកមកទីនេះឲ្យជ្រះស្រឡះស្រះនោះមាន4គឺសត្វសង្ឃមានក្បាលបាញ់បញ្ចេញទឹកដែលគេឆ្លាក់ជាក្បាលមនុស្សនិងសត្វផ្សេងៗដែលទឹកនោះត្រូវបានកឹតមកថាមានសារជាតិព្យាបាលជំងឺនេះធ្វើឲ្យយើងសង្ស័យថាកោះនិពន្ធមាននីតិព្យាបាលរូបផងឬប្រហែលឬប្រហែលជាត្រូវប្រើជាកន្លែងលៀងបាបកម្មផងការសង្ស័យនេះក៏សមស្របនឹងចម្លាក់រូបអវលោកីទេស្វរៈនៅច្រើនកន្លែងដែលជាទេពសង្គ្រោះសត្វលោកម្យ៉ាងទៀតមានចម្លាក់ទេពនេះតំណាងខ្លួនជាសេះដើម្បីស្រោចស្រង់ឈ្មួញសំពៅមួយក្រុមដែលត្រូវយក្ខិនីចាប់ទុកធ្វើជាចំណីផងទឹកពិសិដ្ឋហូរចេញពីតបង្ហូរទឹកតភ្ជាប់ពីស្រះធំហើយតបង្ហូរទឹកទាំង4នេះមានលក្ខណៈខុសៗគ្នាគឺខាងជើងជាក្បាលដំរីខាងត្បូងជាក្បាលតោខាងកើតជាក្បាលមនុស្សខាងលិចជាក្បាលសេះដំបូលអគារតូចទាំង4នេះមានរាងកោងប្រឡោកដែលមានលម្អដោយក្បាច់ត្របកឈូកស្រះខាងជើងគឺជាស្រះសម្រាប់លទ្ធិព្រៀមដែលគេសន្មតថាទឹកចេញពីក្បាលដំរីនេះបានបង្កើតទន្លេព្រះម៉ែគង្គាសម្រាប់ប្រើប្រាស់លៀងបាបស្រះខាងកើតគឺជាស្រះបង្កើតទន្លេព្រហ្មបុត្រគេជឿថាទឹកហូរពីក្បាលមនុស្សនេះ
ជួយបង្កើនរដ្ឋអំណាចមានប្រាជ្ញដូចអង្គព្រះពោធិសត្វភេទស្រីនាមប្រាជ្ញាបារមីតានិងផ្ដល់ភាពបរិសុទ្ធដល់មនុស្សស្រះខាងត្បូងតំណាងអំណាចស្ត្រីតំណាងអំណាចរបស់ស្ដេចសត្វពេលចង់បានរដ្ឋអំណាចចេញច្បាំងឲ្យបានជោគជ័យគេធ្វើពិធីនៅស្រះខាងត្បូងស្រះដែលបង្កើតទន្លេឈ្មោះឥណ្ឌូហេតុដែលគេបង្កើតទន្លេឥណ្ឌូនឹងក្បាលតោនេះព្រោះតោនេះមានកំណត់នៅឋានត្រៃត្រឹងតោមានកំណត់ចេញពីអណ្ដាតភ្លើងកំហឹងនៃពួកអតិទេពគួចបញ្ចូលគ្នាបង្កើតបានជាសត្វតោមួយនាមទុគីទទួលទានទឹកពីក្បាលតោគេជឿថាទទួលបានអំណាចនិងពរជ័យពីព្រះនាងទុគីដែលនាងបានសម្លាប់យក្សក្បាលក្របីឈ្មោះមហិង្សាសូរៈស្រះខាងលិចទទួលទានទឹកចេញពីក្បាលសេះគេជឿថានឹងទទួលបានអំណាចអមតៈអំណាចកម្លាំងនៃមហាសាលនៃអង្គព្រះពាយព្រោះស្រះនេះមានកំណើតនៅឋានទេវលោកដែលព្រះវិស្ណុបានប្រទានទៅព្រះពាយធ្វើជាជំនីទឹកស្រះខាងលិចនេះហូរបង្កើតជាទន្លេយមនីចំណែកឯពីដើមពកណ្ដាលនេះបើកចំហនៅទិសខាងកើតចំណែក3ជ្រុងទៀតត្រូវបិទខ្ទប់ដោយរូបសំណាក់អវតារលោកិតេស្វរៈនិងមានរូបចំណាក់លឿងនៃសត្វដំរីតូចតូចនៅលើជ្រុងនីមួយនីមួយនៅលើហោជាងនៃតួប៉មមានពិពណ៌នានៃជីវិតរបស់ព្រះពុទ្ធហោជាងខាងកើតព្រះពុទ្ធកាត់ព្រះកេសាហោជាងខាងលិចព្រះពុទ្ធទទួលបានការការពារពីនិគរាជមុចលឹងហោជាងខាងជើងការចាក់ចោលរាជវាំងរបស់ព្រះពុទ្ធហោជាងខាងត្បូងព្រះពុទ្ធធ្វើសមាធិនៅក្រោមដើមពោធិព្រឹក្សតួប៉មកណ្ដាលធ្លាប់មានការកាច់បំបាក់ដោយដើមជ្រៃតែត្រូវរន្ទះបាញ់ដួលកាលពីឆ្នាំ1935ហើយបន្ទាប់មកប៉មកណ្ដាលនេះត្រូវលោកម៉ារីក្លាស៊ីជួសជុលសង់ឡើងវិញនៅឆ្នាំ1938ហើយលោកហេនរីម៉ាឆែលជាជនជាតិបារាំងបានធ្វើការសម្អាតប្រាសាទទាំងនេះពីឆ្នាំ1622ដល់ឆ្នាំ1924បូករួមទាំងទីធ្លានិងបរិវេណប្រាសាទទាំងមូលនៅតួប៉មកណ្ដាលមានតួខ្លួននាគរាជ2នន្ទនិងឧបនន្ទបានធ្លាជារវងមូលជុំវិញពីកោះហើយកន្ទុយរបស់នាគពន់ពន់គ្នានៅទិសខាងលិចនេះជាការសន្មតហៅប្រាសាទនេះថាប្រាសាទនាគពន់តួអង្គពិសេសនៅក្នុងស្រះធំគឺចម្លាក់លោតសេះឈ្មោះពលៈហៈកំពុងហៅសំដៅកោះព្រមទាំងមានឆ្លាក់រូបមនុស្សតោងខ្លួនសេះទាំងមូលសេះនេះជាការនិមិត្តខ្លួនរបស់អវតារលោកិតេស្វរៈដើម្បីជួយសង្គ្រោះឈ្មួញសំពៅឈ្មោះសិហាលនិងសហសេវករបស់គាត់ពីគ្រោះកំណាចពួកគេបានលិចសំពៅនៅស្រីលង្កាហើយត្រូវចាប់ទុកជាចំណីយក្ខិនីដែលមានចង្កូមវែងនេះគឺជាប្រវត្តិនៃប្រាសាទនិព្វាន